យើងអត់ស្រាថ្នាំអូដល់ហ្នឹងមកបងប្អូនឥឡូវនេះពួកខ្ញុំឆ្អើសាច់ក្រក40 គីឡូបងប្អូនឥឡូវនេះចាប់ដើមហាន់សាច់ជ្រូកធ្វើសាច់ក្រកហើយសាច់ជ្រូកមានចំនួន40 គីឡូនេះខ្លាំងណាស់ចឹងហើយបានយើងច្រាំនេះបានចឹងហើយមកយើងចាប់ដើមយកបាត់ធំមកនេះចាប់ដើមច្រាំហើយចាំលេខនេះទេមានខ្លាញ់អីវាសពលើកនេះណាអើយអូននឹងលឿយវាទូតូចៗនេះនោះហាន់វាជើងញ៉ាំដៃញ៉ាំជើងសាន់ទៅអូនអើយវត្តតែភ្លៀងនេះភ្លៀងខាងខ្យល់ផងអត់ស្បែកចឹងអម្មាហាន់បាទអូបងប្អូនអើយមានហាន់មានច្រាំគឺថាយើងអត់មានម៉ាស៊ីនកាន់ដូចគេយើងប្រើរដៃបងប្អូនឥឡូវនេះចាប់ដើមត្រាំគ្រឿងធ្វើសាច់ក្រកខ្ញុំហើយនេះផ្កាចាន់នេះឈើអែមបងប្អូនភាសាខ្ញុំបានត្រាំគ្រឿងនឹងទុកអញ្ចឹងយើងបុកអញ្ចឹងទៅត្រាំមកចេញជាតិដែរនេះស្រូវកាអូបហើយនេះស្រាសគឺអត់មានស្រាថ្នាំចិនយើងដាក់ស្រាសជំនួសបងប្អូនមកជួយញ៉ាំទៀតមកណោមកដៃមកដៃយើងអត់ដូចថាដូចបងប្អូនទៅជ្រុំច្រាំខ្ញុំច្រាំហើយដាក់ធំហ្នឹងមកយើងច្រាំហើយលើចាប់អាំប្រឡាក់គ្រឿងណាគ្រឿងដងស៊ីបងប្អូនយើងដាក់ខ្ទឹមភាសាយើងធ្វើភ្លាមហូបភ្លាមណាចាហ្នឹងហើយយើងបាច់ទុកយូរដាក់ខ្ទឹមឲ្យឈ្ងុយតែខ្លះក៏អត់ដាក់ខ្ទឹមទេណាលើខ្ទឹមសអញច្រាំយើងហ្នឹងបងច្រាំមកចឹងមកស្ករសយើងដាក់ចំនួន6គីឡូបងប្អូនសាច់យើងមានចំនួន40គីឡូនេះអំបិលដាក់6ខាំព្រោះសាច់ក្រកយើងអត់ត្រូវការប្រៃទេណាហើយនេះស្រាថ្នាំចិនបងប្អូនត្រាំជាមួយគ្រឿងហ្នឹងយើងអត់ស្រាថ្នាំចិនយើងប្រើស្រាសជំនួសស្រាថ្នាំចិនបាទចាឡាហ្នឹងបាទតាមណាវាទៅដូចទេតែកក់អូនយើងបល់ឲ្យសប់គ្រឿងចូលជាសប់គ្នាឆ្ងាញ់បងប្អូនសាច់យើងបល់គ្រឿងសប់ហើយយើងបល់សប់យ៉ាងហើយយើងមិនទាន់យកទៅច្រកភ្លាមទេគឺថាយើងទុកអាប់ទុក
2 ម៉ោងទៀតបងប្អូនទៅចូលជាតិហើយងុំបងប្អូនសាច់ខ្ញុំផ្អាប់ទុកចំនួន2 ម៉ោងហើយឥឡូវនេះចាប់ដើមច្រកចូលនៅក្នុងពវៀនហើយនេះពវៀននេះប្រដាប់ច្រករបស់ខ្ញុំបងប្អូននេះគាត់ចូលនេះអូនេះចាប់ដើមញាត់ហើយនេះខ្ញុំប្រើកំប៉ុងតូចទេបងប្អូនកាប់ដាក់ហើយលោកប្អូនអូបានច្រើនណាស់អូទាំងថងណាបានហើយទៅសិនហើយចេញមកចោលអូដល់ប្រឹងខ្លាំងណាស់អូអន់ប្រើកម្លាំង អង្គុយប្រឹងឲ្យខ្ញុំអត់ អត់តទៅព្រះអើយអើយអង្គុយជគាត់ទៅតើទៅចឹងហ្នឹងហ្នឹងថ្ងៃតម្រងវាមកហើយតម្រងបងប្អូនសំពវៀនមួយណា ច្រកហើយនេះដាក់ច្រកវ៉ាវទីបងប្អូនចាប់បានញាត់ហើយនេះដងតិចចឹងខ្ញុំលេងសួរខ្លះមានពីររសជាតិបងប្អូននេះរសជាតិម្ស៊ូអូមានរសជាតិសាច់សុតក៏មានដែរបងប្អូនមួយដែរផ្ដើមច្រកអារសជាតិនេះម្ស៊ូចាប់ដើមញាត់ទៀតហើយបងប្អូនអូយវីតាមីនតែនបាក់ច្រកបងប្អូនបងហើយយកទៅកំដៅបងប្អូននេះឡកំដៅខ្ញុំឡបដៅនេះថ្ងៃទេបងប្អូនអើយគឺឡកំដៅព្រះអាទិត្យហើយបងប្អូនហ៎ហ្នឹងមិនថ្ងៃបានឈួតទេបងប្អូនអើយបាត់អីទៅក្តៅដែរណាដៅខ្លាំងទៅលើកអស់ហ្នឹងណាអូវែងណាបងប្អូនអើយបងប្អូនយើងលាបទឹកត្រាំហ្នឹងតាយើងទៅសាសាច់ក្រកយើងមើលកាត់ក្រកខ្ញុំហើយអូមួយនេះបងប្អូនខ្ញុំចាប់ដើមសាសាច់ក្រកហើយខ្ញុំហាលរយៈពេល5 ថ្ងៃបងប្អូនសាច់ក្រកនេះមកដាស់ជួយកាន់គ្នាធ្ងន់ស្អាយហ្នឹងស្អាយមិនកើតមកតអឹបតែយើងតហើយអឹបនៅប្រុយបងប្អូនមិញ5 ថ្ងៃឥឡូវដាក់យកឆ្អើម្ដងនេះគឺថាយើងដាក់ឆ្អើម្ដងអូនអើយតំណងបងនេះតែនងបងប្អូនតែបងប្អូននេះចាប់ដើមកាត់ភ្លើងដាក់ឆ្អើសាច់ក្រកខ្ញុំហើយបងបងមានអ្នកឆ្កឹងបងប្អូនចាប់ដើមប្រឹងឆែបងប្អូនខំលងអូទៅខ្ញុំអត់ថាប្រហែល50000អរណាលុយមកចាក់ទៅលុយthấy cái này lực rồi này chị được đi nào này bây giờ thôi cái này
បងប្អូនឡើយនេះពួកខ្ញុំឆ្អើសាច់ក្រកហើយទៅទៀតយើងនឹងយកសាច់ក្រកយើងយកទៅឆាបាយទៀតបងប្អូន នឹងឆាមួយបាយបងប្អូន អូយអត់ទេ បងប្អូននេះដល់វគ្គចិត្តបន្លែបងប្អូននេះការ៉ុតបងប្អូនចិត្តកង់តូចៗណានេះខ្ញុំចាប់ដើមពុះហើយ នេះស្លឹកខ្ទឹមខ្ញុំកាត់គល់ចេញហើយបកសក់បេះតាអន់ចេញទៅ បងប្អូនយើងចិត្តតូចៗចឹងមកនេះ បងដាក់ទឹកបងប្អូនដាក់ទឹកស្ងោរសាច់ក្រកសាច់ក្រកយើងមុននឹងជៀនយើងស្ងោរវាសិនបានហ៎ បងប្អូននេះសាច់ក្រកខ្ញុំអាចចាប់ដើមដាក់ស្ងោរហើយបងប្អូននេះ ឆ្ងោយើងឆ្ងោទៀតណា វែងៗដែរ ទៀតណា វែងណាស់ បងប្អូននេះខ្ញុំស្ងោរតែប៉ុណ្្នឹងទេបងប្អូនហើយនៅនេះកន្លះម៉ាងខ្ញុំទុកចែកបងប្អូនឆៅគាត់យកធ្វើអីធ្វើទៅបងប្អូននេះនេះនៅកន្លះម៉ាងតែក្រោយយើងសាយយើងទុកសិនតា នេះបងប្អូនពុះហើយយើងស្ងោរតែល្មមឆ្អិនសាច់ក្រកបងប្អូន ចំណងណា ហើយបងប្អូនអើយ វារីក រីកពេកបាទហ្នឹងហើយអូបងប្អូនដាក់ខ្លាញ់បំពងសាច់ក្រកខ្ញុំហើយនេះបងប្អូនយើងដាក់បំពងម្ដងហើយអូយស្រកទឹកទៅវានឹងហុយបន្តិចបងប្អូន នេះបងខ្ញុំពុះបង្ទាដាក់ឆាបាយខ្ញុំហើយល្អនេះអួហើយបងប្អូននេះបងចាប់ដើមដាក់ប្រេងឆាបាយខ្ញុំហើយនេះវាឆាបាយបងប្អូន បងទឹម សហើយនេះរ៉ូឌីបានដាក់វាក៏រៀងប្រៃដែរអូនចាប់ដើមវគ្គដាក់ពងទាចូលហើយនេះតែយើងកូតួឯងកូឲ្យម៉ត់ cho con mang ra đặt bài em ok vậy thua đâu từ khu thì tao quá luôn hai áo luôn chốt chặt vẽ hàng cái crop nha mang con hay còn lấy từ mọt đấy đi ngon cái crop cái hàng chỉ con có con này ổ sạch đang là mua để tao vô nè ổ này nhà mà tụ bay trong ổ này hàng đặc bay này ổ này sạch sơn ổ này ổ sạch là mua để tao vô nè này là ổ này ta đặt lê chụp nè ổ mình là sạch mình là su mà
บอสมาชางខ្ញុំលំមដាក់បន្លែដាក់អីហើយឡើយយើងដាក់ប្រៃតិចណាតែស្ទើបងប្អូនតែគូនឹងការ៉ុត យើងចូលគ្នាគួរចំណាំងសម្រាប់ធម្មជាតិពិតៗអាហ្នឹងខ្ញុំដាក់មកប្រូតើតរបស់ធម្មជាតិពិតៗមកអានឹងឆ្ងាញ់ណាបើទីណាមសូមមានធម្មជាតិទេបើទីកម្ពុជាបបោធម្មជាតិ នេះមិនត្រូវចានណា ប្រូណា មិនត្រូវចានឈ្ងុយ ហ្នឹងហើយឈ្មោះ បាយឆាមទៅត្រូវឆ្អិនណាបងប្អូនអើយចុះបងចុះ អូនបាយឆាខ្ញុំឆ្អិនហើយเราវគ្គចាប់ដើមដួសហូបហើយណាអូនបងរ៉ា មកបងប្អូនហូបបាយឆាមរៀបរងសាច់ក្រកទាំងអស់គ្នា ឆ្ងាញ់ណាស់បងប្អូនអើយនេះអូនចាប់ដើមដួសឲ្យក្រហើយដួសណាស់ទៅដួសណាស់ក៏បាននេះមួយទឹកគ្នាទាំងពីរចង់ដល់ ជឿមកខង ហើយណា បងប្អូននេះធ្វើដូចដេកស្គាល់ អូនឆ្ងាញ់ដល់ទៀតណា នេះ ងាញ់ងាញ់ហ៎ នេះ ងាញ់តាំហើយទៀតជុតាំងពងកកុំរៀមអញ្ចឹងតាំងពងកបងប្អូនអើយឆ្ងាញ់ណាស់បងប្អូន អត់ទឹកឡាបានហត់គ្រប់ថ្ងៃនឹងហ៊ីទឹកភ្នែកបងបាយឆាបងប្អូននេះបាយឆាមរៀបរងសាច់ក្រកនេះមានតែមួយទេអត់មានពីរទេនៅលើលោកអូនញ៉ាំ ហើយបងហ៎ ទៅលោក ទៅមកហើយងាញ់បងបងតែយើងអាចណាតែយើងញ៉ាត់កាជូនបងប្អូនយើងណាយើងលាបងប្អូនយើងប៉ុណ្ណឹងណាបាយបាយក្រយើង ចាប់ដល់សាច់ក្រកហើយបងប្អូន ដាក់សាច់ក្រកហើយ ហើយលឹកខ្ទឹមរយលឹកខ្ទឹមពីលើតិចតិចទៅកាន់ថងណាំ